OK, let's go. មកជួបគ្នានៅវីដេអូតទៀតបាទនេះអា Raptor ប្រយោជន៍ថយក្រោយទៅគេគី OK excavator កាយដីទៀតហើយនេះបាត់ខ្សែកឲ្យបាទសើសើខ្សែកធំបាត់ខ្សែកហើយកុំដាក់ហៀពេកបាទជ្រុះតាមផ្លូវកងអិចដាក់ ទី OK ទៀតហើយចាប់ផ្ដើមអានេះគឺជាប្រភេទឡានខ្នាតធំអាខ្នាតធំឡានប្រចាំនៅរោងចក្រអឺចាំនៅរោងចក្របាទឥឡូវគេជួលមកដឹកក្រៅអឺអានេះគេថាថាដឹក C% នេះឡាវទៀតហើយដល់តែ OK ប្រយ័ត្នចែកតិចប្រយ័ត្នកឡាប់ OK អូហោះហើយវ៉ាវហោះទៀតបាទនេះហោះហើយ OK អូវ៉ាវហោះហើយ OK អូយកអិចកត់តិចទៅ OK អត់ទៅអស់ទេបានថែមបានថែមនៅនៅនៅ OK OK គីគី OK, let's go, let's go. ប្រយ័ត្នប្រយែងនេះតទៀតហើយអាអាត្រាក់ទ័រចេញមករុញឲ្យស្អាតតិចមករុញឲ្យមានកន្លែងចាក់ដីមក OK ផាយផាយទេបាទនេះកង់អូវ៉ាវខ្លាំងណាស់បាទអានេះគឺជាប្រភេទឡានកែច្នៃទេអានេះគឺជាប្រភេទឡាន Raptor តែអត់ចោលទេវាធ្វើជាត្រាក់ទ័រម្ដងបាទនេះ OK ខ្លាំងណាស់បាទថយក្រោយបើកោសទៅមុខបាទចេះតែមានហើយអូវ៉ាវវ៉ាវ OK បាននៅប៉ែលគឺជាប្រភេទអឺសបកកេះបាទសបកកេះខ្លាចជាប៉ែល OK កែច្នៃហ៎អានេះគឺជាប្រភេទកែច្នៃតឡានដឹកដីចាប់ផ្ដើមដឹកទៀតមកអិត្រាក់ទ័ររុញហើយហើយ OK, let's go. នេះគឺជាភ្ញៀវកិត្តិយសបាទម្ចាស់ដីឡូអស់ច្រឡំម្ចាស់ដីនេត្រៃ OK ហើយតកងអិចនេះគិតតែកុយសាច់ទេបាទតកងអិចចំណែកតកងឡានវិញនៅឈររេងរ៉ារេរ៉ាហើយអត់ដឹងធ្វើអីទេដឹងតែបើកតាឡានស៊ីតលុយយកតាប្រាក់ខែទេបាទនេះ ទី មុខឡើងខំហើយអីក៏ play ឡើងឲ្យយំហើយបាទនេះទីទីហើយ OK, let's go. អូវ៉ាវតែតែតែដល់យ៉ែក្រោយហើយ OK មួយមួយ OK ជើងហ្នឹងយ៉ាងម៉េចដែរជើងហ្នឹងថយក្រោយបន្តិចទៀត OK មួយមួយវាកឡាប់ OK មួយមួយ OK មកមើលរូបភាពយឺតយឺត OK, let's go. អូវ៉ាវចាក់ហើយ OK. អត់ទេសាច់មកនេះអត់ អូគេម្ចាស់ដីនេះគេថាកង់អិចសើចណាស់បាទបើមិនឲ្យសើចយ៉ាងម៉េចបើតកង់ឡានបើកយ៉ាងហ្នឹងមិនឲ្យសើចមានតែចម្លែក OK សើចសើចដល់ជ្រុះខ្សែកបាត់ហើយបាទនេះមកមើលតកង់អិច OK អិចមែនអិចកែច្នៃទេបាទនេះអិចស៊ីនបាទអិចស៊ីនគឺជាប្រភេទរបស់ជប៉ុនបាទ OK បងប្អូនបានមើលហើយកុំភ្លេចជួយ Subscribe Channel YouTube ខ្ញុំអ្នកមួយផងបាទ OK, thank you for subscribe. OK, thank you.